នាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកនាយករដ្ឋមន្ត្រីនឹងចូលរួមក្នុងកិច្ចប្រជុំនៅមន្ទីរពេទ្យនៃរសៀលថ្ងៃទី15ខែកញ្ញាឆ្នាំ2021លោកលៀងទឹកឋានប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់បានដឹកនាំកិច្ចប្រជុំត្រួតពិនិត្យរបាយការណ៍ប្រចាំខែកញ្ញាឆ្នាំ2020និងសំណេះសំណាលសាកសួរសុខទុក្ខជាមួយនឹងមន្ត្រីទាំងអស់នៃមន្ទីរព័ត៌មានខេត្តនាយឱកាសពិធីបុណ្យភ្ជុំបិណ្ឌផង ថ្លែងនាយឱកាសនោះលោកប្រធានមន្ត្រីបាននាំមកនៅពីផ្ដាំផ្ញើសុសុខទុកនិងទឹកចិត្តស្រឡាញ់ដោយយកចិត្តទុកដាក់បំផុតពីសំណាក់អាយដាមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តជូនចំពោះមន្ត្រីនៃមន្ទីរព័ត៌មានខេត្តពោធិ៍សាត់លោកប្រធានមន្ត្រីបានកោតសរសើរនូវវិដំណ័យខ្ពស់ចំពោះមន្ត្រីទាំងអស់ដែលបានខិតខំប្រឹងប្រែងរួមគ្នាអនុវត្តទូនីតិភារកិច្ចប្រ
ដែលជាអភិបាលខេត្តពោធិ៍សាត់គឺជាថ្នាក់ដឹកនាំគេត្រូវធ្វើជាគំរូល្អដល់កូនចៅធ្វើជាមេគេត្រូវមានទឹកដោះឲ្យកូនបៅបើគ្មានទឹកដោះក៏ត្រូវមានទឹកបបអឲ្យកូនបៅបើគ្មានទឹកបបអក៏ត្រូវមានទឹកស្ករឲ្យកូនបៅបើគ្មានទឹកស្ករក៏ត្រូវមានទឹកចិត្តចំពោះកូនចៅលោកប្រធានបន្ថែមទៀតថា មន្ត្រីព័ត៌មានរបស់យើងទទួលបានការអភិវឌ្ឍសម្រាប់បានជោគជ័យលើការងារជាបន្តបន្ទាប់មិនមែនមកពីមន្ត្រីណាម្នាក់នោះឡើយវាគឺជាការសាមគ្គីភាពល្អរវាងមន្ត្រីយើងទាំងអស់គ្នាលោកក៏បានក្រើនរំលឹកដល់មន្ត្រីទាំងអស់ត្រូវបន្តខិតខំបន្ថែមទៀតក្នុងការអនុវត្តតួនាទីភារកិច្ចប្រកបដោយការទទួលខុសត្រូវខ្ពស់ចេះគោរពគ្នាទៅតាមឋានានុក្រមការគោរពវិន័យការងារ នឹងត្រូវមានអន្តរជាតិល្អឲ្យគេគោរពផងដែរដើម្បីរួមសហការគ្នាអនុវត្តមន្ទីររបស់យើងឲ្យកាន់តែរីកចម្រើនបន្ថែមទៀតជាពិសេសត្រូវរួមគ្នាទប់ស្កាត់នៅព័ត៌មានខ្លែងក្លាយឲ្យបានទាន់ពេលវេលាលោកប្រធានសូមជូនពរដល់មន្ត្រីទាំងអស់នេះឱកាសបន់ជុំបិណ្ឌធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងសេចក្តីសុខគ្រប់ពេលវេលាហើយត្រូវអនុវត្តវិធានការការពារនិងទប់ស្កាត់ជំងឺ COVID-19តាមការណែនាំរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាល សូមបញ្ជាក់ថាបន្ទាប់ពីកិច្ចប្រជុំនិងសំណេះសំណាលជាមួយនឹងមន្ត្រីរួចលោកប្រធានមន្ទីរក៏មានទឹកចិត្តបន្តិចបន្តួចសម្រាប់ចែកជូនដល់មន្ត្រីទាំងអស់ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះដោយក្នុងម្នាក់ៗទទួលបានថវិកា50,000រៀលផងដែរ